ក្នុងការនគរបាលខេត្តព្រះសីហនុលោកឧត្តមសេនីយ៍តោជួនរិនបានឲ្យប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកនឹងថាកាលពីរាត្រីថ្ងៃទី13ខែសីហាឆ្នាំ2020ចន្លោះពីម៉ោង10ទៅម៉ោង11យប់មានករណីជនល្មើសជាជនជាតិចិនមួយក្រុមបានធ្វើសកម្មភាពចាប់មនុស្សស្រីសែងញាត់បញ្ចូលទៅក្នុងរថយន្តនៅមុខហាងលក់សម្ភារបំពាក់កូកូមានទីតាំងនៅចំណុចផ្លូវកែងអតីតមហោស្រពចាស់ស្ថិតនៅក្នុងសង្កាត់លេខ2ក្រុងព្រះសីហនុលោកស្នងការជួនរិ
ជាមួយនឹងសមត្ថកិច្ចស្ថាប័នពាក់ព័ន្ធនៅតាមមូលដ្ឋាននិងបណ្ដាខេត្តនានាដើម្បីឈានទៅរំដោះស្រ្តីរងគ្រោះម្នាក់នៅត្រង់ចំណុចម្ដុំឆ្នេរព្រៃត្រែងនៅក្នុងស្រុកស្ទឹងហាវដោយឡែកជនសង្ស័យបានរត់គេចខ្លួនអស់ទៅហើយបច្ចុប្បន្ននេះកម្លាំងនគរបាលសមត្ថកិច្ចនៃស្នងការនគរបាលខេត្តព្រះសីហនុក៏កំពុងបន្តចុះស្រាវជ្រាវនិងបានសហការជាមួយនឹងសមត្ថកិច្ចស្ថាប័នពាក់ព័ន្ធនៅតាមមូលដ្ឋាននិងបណ